ៀបសួរប្រិយមិត្តអស់គ្នាមកកានវីដេអូការសម្រាយរឿង Attack on Titan ដែលជាវគ្គ2វគ្គ1នឹងគឺមានឈ្មោះថា End of the World Admin សូមបញ្ជាក់ផងដែរថា Admin នឹងហៅឈ្មោះតាមដូចវគ្គ1តែគឺដោយសារតែវគ្គ1នឹងគឺ Admin បានហៅឈ្មោះតួអង្គមិនចំតាម Anime របស់ជប៉ុនណាអញ្ចឹងតួមួយចំនួន Admin នៅតែហៅតាមវគ្គ1តែហើយមួយទៀត Admin សូមបញ្ជាក់ផងដែរថាតួឯកនៅក្នុងរឿង1នឹងគឺបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយនៅក្នុងឆ្នាំ2020ហើយ admin ទើបតែដឹងពេលថ្មីថ្មីនេះទេដោយសារតែមានប្រិមត្តនឹងគាត់ខំមិនប្រាប់ admin អញ្ចឹងនៅចុងវីដេអូ admin នឹងរៀបរាប់អំពីការស្លាប់របស់គាត់ផងដែរដើម្បីឲ្យប្រិមត្តអ្នកគ្នានឹងបានដឹងអូខេតើអញ្ចឹងមកទស្សនាការសម្ដែងរឿងវគ្គ2ទាំងអស់គ្នាមួយឆ្នាំកំរិតពីពុបលូ Gansberg a real German premium beer ជំងឺនៅថៃហាមមកវ៉ាសាច់រឿងបានចាប់ផ្ដើមនៅពេលរយៈ Titan បានវាយលោកភូមិឈ្មោះ Mosen ប្រជាជនជាច្រើនត្រូវបានយកចាប់យកធ្វើជាអាហារយ៉ាងខូខើជាទីបំផុតហើយការរស់រានមានជីវិតរបស់ប្រជាជនគឺមានចំនួនតិចតួចតែប៉ុណ្ណោះបន្ទាប់មក Eren, Ami និង Mikasa ដែលជាអ្នករស់រានមានជីវិតក៏បានសម្រេចចិត្តធ្វើជាទីហេតុស្ម័គ្រចិត្តក្នុងការសម្លាប់យក្សបន្តទៀតតែម្ដងហើយនៅពេលដែល Eren ត្រូវបានយក្សលេបចូលក្នុងពោះស្រាប់តែគេបានខ្លាចទៅជាយក្សដែលមានកម្លាំងខ្លាំងបំផុតមិនធ្លាប់មាននិងបានវាយប្រហារជាមួយនឹងយក្សផ្សេងទៀតដើម្បីការពារមិត្តភ័ក្ដិរបស់ពួកគេない巨人を倒す明らかに知性があるたとえ修復できないかពេលនោះគេក៏បានស្រមៃបកក្រោយទៅវិញនៅពេលដែលអេរ៉ាន់នៅពីក្មេងនៅជាមួយនឹងឪពុកម្ដាយរបស់គេឪពុករបស់គេគឺជាអ្នកវិទ្យាសាស្ត្រហើយបានធ្វើការពិសោធន៍ទៅលើគេនៅពេលនោះនៅពេលដែលម្ដាយរបស់គេបានដឹងម្ដាយរបស់គេក៏បានចូលមកហាមឃាត់មិនឲ្យពិសោធន៍ទៅលើកូនប្រុសរបស់គាត់នោះទេស្របពេលនោះផងដែរស្រាប់តែក្រុមយុធាដែលដឹកនាំដោយលោកឃូបាលក៏បានសម្រុកចូលមកផ្ទះរបស់ពួកគេទើបបានជាលោកស៊ូសាយកអេរ៉ាន់ទៅលាក់ខ្លួនតែម្ដងបន្ទាប់មកលោកឃូបាលក៏បានដុតឯកសារនៅកន្លែងពិសោធន៍របស់ពួកគាត់ចោលតែម្ដងគ្មានឲ្យសល់នោះទេបន្ទាប់ពីបានស្រមៃហើយលោកឃូបាលក៏បានចាប់យកអេរ៉ាន់ទៅដាក់ច្រវាក់មិនឲ្យគេទៅណានោះទេដោយជឿថាគេគឺជាយក្សកំរៀកកំហែងទៅលើមនុស្សជាតិនៅពេលខាងមុខមិនខាននោះទេពេលនោះនៅពេលដែលលោកគូបាបានចេញមកលោកបានរៀបរាប់អំពីផលពិបាកដែលប្រជាជនបានសាងសង់ជញ្ជាំងដើម្បីការការពារឈ្លានពានពីយក្សនៅខាងក្រៅជញ្ជាំងមួយនោះហើយបើសិនជាមនុស្សខ្លាចទៅជាយក្សនឹងមានរឿងអ្វីកើតឡើងមិនខាននោះទេពេលនោះលោកក៏បានចោទសួរទៅកាន់អេរ៉ាន់ថាតើគេគឺជាយក្សឬក៏យ៉ាងណានៅពេលដែលបានលើហើយអេរ៉ាន់ក៏បានបដិសេធនិងប្រាប់ថាគេគឺជាមនុស្សលោកលោកឃូបាក៏បានសួរទៅវិញថាតើមនុស្សលោកអាចដាច់ជើងហើយដល់មកវិញបានមែនទេហើយលោកក៏បានប្រាប់អំពីទីហានដែលជាសាក់សីដែលបានឃើញអេរ៉ាន់ទៅជាយក្សផងដែរនៅពេលដែលបានលើហើយអេរ៉ាន់ក៏បានស្រែកសួរគ្រប់គ្នានិងមិត្តភ័ក្ដិរបស់គេប៉ុន្តែនៅពេលនោះមិត្តភ័ក្ដិរបស់គេបែរជាមិនហ៊ាននិយាយស្ដីសោះបន្ទាប់មកនៅពេលដែលគេបានសួររកមេក្រុមលោកឃូបាក៏បានប្រាប់ថាគឺគេបានទៅលើជញ្ជាំងដែលត្រូវបានយក្សវាយប្រហារនោះបន្ទាប់មកនៅពេលដែលលោកឃូបាប្រងបញ្ជាឲ្យទីហានសម្លាប់អេរ៉ាន់ចោលអាមីនិងមីកាសាក៏បានបង្ហាមឃាត់និងប្រាប់អំពីអេរ៉ាន់ដែលជាយក្សខាងគេហើយជួយជីវិតគ្រប់គ្នាតាមទៀតផងពួកគេត្រូវការអេរ៉ាន់សម្រាប់បេសកកម្មរបស់ពួកគេនៅពេលដែលបានលើហើយអេរ៉ាន់ទើបតែដឹងថាគេពិតជាយក្សពិតមែនប៉ុន្តែគេមិនបានចងចាំនោះទេរីឯហានក៏បាននិយាយអំពីភាពខ្លាំងរបស់អេរ៉ាន់ផងដែរដើម្បីលោកឃូបាបានដឹងហើយនេះបានជឿថាអេរ៉ាន់គឺជាយក្សដែលឆ្លាតបំផុតអាចដោះស្រាយអាកំបាំងបានតាមទៀតផងនៅពេលដែលបានលើហើយលោកឃូបាក៏បានសួរទៅវិញថាតើអាចបំទូជញ្ជាំងគ្មានក្របបែកដើម្បីបិទប្រហោងដែលបានយកចូលមកនោះបានដែរឬទេនៅពេលដែលបានលើហើយអាមីក៏បានប្រាប់ទៅវិញថាគឺមានផ្លូវមួយគឺនៅក្បែរភូមិរបស់គេនោះគឺមានក្របមួយដែលមិនទាន់ផ្ទុះសម្រាប់បំទូជញ្ជាំងដើម្បីឲ្យថ្មបាក់មកធ្លាក់ទៅលើប្រហោងដែលយកចូលមកកាលពី2ឆ្នាំមុននោះពេលនោះលោកឃូបាក៏បានយកស្រោមមុខចោលដែលបានលួចឡានកាលពីថ្ងៃមុននោះចេញមកនិងបានចោទថាពួកគេគឺជាចោរថែមទៀតផងប៉ុន្តែនៅពេលនោះពួកគេបាននាំគ្នាបដិសេធបន្ទាប់មកនៅពេលដែលពួកគេបន្ទាប់មកនៅពេលដែលលោកឃូបាប្រងសម្លាប់អេរ៉ាន់បន្តទៀតអាមីក៏បានយកដៃរបស់គេដាក់នៅលើទ្រូងដើម្បីការពារអេរ៉ាន់រីឯអេរ៉ាន់បានជាស្រែកជេរទៅកាន់លោកឃូបាដែលមិនចោះញោមនោះទេពេលនោះនៅពេលលោកស៊ូសាប្រងរៀបរាប់អំពីការពិសោធន៍ទៅលើអេរ៉ាន់ទៅកាន់លោកឃូបាស្រាប់តែលោកឃូបាបានសម្លាប់លោកស៊ូសាចោលតែម្ដងដែលធ្វើគ្រប់គ្នាចាប់ដើមស្រឡាំងកាំងជាខ្លាំងហើយមុននឹងលោកស៊ូសាបានស្លាប់បាត់បង់ជីវិតទៅលោកក៏បាននិយាយថាអេរ៉ាន់បងប្រុសរបស់ឯងបន្ទាប់មកនៅពេលលោកឃូបាប្រងសម្លាប់អេរ៉ាន់បន្តទៀតស្រាប់តែមានយក្សមួយទៀតបានចេញមកមានកម្លាំងខ្លាំងនិងបានទម្លាក់ថ្មទៅលើឃូបាខាងក្រោមរីឯទីហានផ្សេងទៀតត្រូវបានស្លាប់ជាបន្តបន្ទាប់បន្ទាប់មកវាក៏បានចាប់យកអេរ៉ាន់ទៅផងដែរហើយនៅពេលដែលមីកេសាបានទៅការពារមិត្តភ័ក្ដិរបស់នាងយក្សមួយនោះបានជាមិនហ៊ានធ្វើអ្វីហើយយក្សមួយនោះក៏បានយកអេរ៉ាន់ទៅបាត់តែម្ដងអូនកូនខ្ញុំ待て待て待て
បន្ទាប់មកពួកគេក៏បាននាំគ្នាយកសាកសពរបស់លោកស៊ូសាទៅកប់ទាំងសោកសៅរីឯហានក៏បានប្រាប់អំពីមជ្ឈបាយទៅភូមិម៉ូសិនដើម្បីទៅយកក្របបាច់មួយនោះប៉ុន្តែជិនបានជាមិនចង់ជឿទៅលើអាមីនោះទេដោយគិតថាក្រែងលោកមិនមានក្របបាច់មួយនោះហើយណាមួយក្របរបស់ពួកគេគឺតូចខ្លាំងណាស់តែយកក្របបាច់មួយនោះបានយ៉ាងដូចម្តេចទៅពេលនោះដំបងឡើយគេមិនចង់ទៅជាមួយនឹងពួកគេនោះទេរីអាមីកសាចាប់ដើមស្ទាក់ស្ទើរក្នុងការទៅជាមួយនឹងពួកគេប៉ុន្តែនៅពេលនោះដោយសារតែអាមីបានប្រាប់ថាពួកយើងនៅទៅផ្ទះរបស់យើងវិញនាងក៏បានសម្រេចចិត្តទៅជាមួយនឹងពួកគេតែម្ដងពេលនោះផងដែរជិនក៏បានគិតថាយាក់មួយនោះប្រកាសជាមិត្តភក្តិជាមួយនឹងអេរ៉ែនមិនខាននោះទេព្រោះយាក់មួយនោះមិនបានស៊ីអេរ៉ែននោះទេនៅពេលបានលឺហើយមីកសាចាប់ដើមគិតហាក់បីដូចជាដឹងរឿងអ្វីមួយរីអេរ៉ែននៅពេលគេបានដឹងខ្លួនឡើងវិញគឺគេនៅក្នុងបន្ទប់ពណ៌សមួយមានជំរៀងចាក់នៅទីនោះយ៉ាងពីរោះបន្ទាប់មកជីគីជីម៉ាក់ក៏បានចេញមកនិងបានយកស្រាឲ្យអេរ៉ែនផឹកហើយនៅពេលនោះគេក៏បានប្រាប់ថាគេបានជួយជីវិតអេរ៉ែនពីយាក់មួយនៅពេលដែលបានលឺហើយអេរ៉ែនក៏បានអរគុណទៅកាន់ជីគីជីម៉ាក់បន្ទាប់មកជីគីជីម៉ាក់ក៏បានបង្ហាញវីដេអូនៅក្នុងសម័យសង្គ្រាមដែលរដ្ឋាភិបាលធ្វើការពិសោធន៍ទៅលើមនុស្សប៉ុន្តែនៅពេលនោះពួកគេក៏បានបរាជ័យបណ្ដាមនុស្សបានក្លាយទៅជាយាក់ជាបន្តបន្ទាប់ហើយគ្មានអ្នកណាម្នាក់ដឹងថាខ្លួនក្លាយទៅជាយាក់នោះទេរីឯពួកគេនៅវិញនៅពេលដែលពួកគេបានជិះឡានទៅកាន់ភូម៉ូសិនមីកាសាក៏បានប្រាប់ទៅកាន់ពួកគេថាដោយសារតកាបបងនាងចោទើបបានធ្វើឲ្យនាងកាន់តែខ្លាំងទៅជាងមុននៅពេលដែលបានឮហើយសានាគីក៏បានបង្ហាញអំពីតុក្កតារបស់គេនិងនិយាយលេងសើចថានោះគឺជារបស់ការពារគេបន្តិចក្រោយមកនៅពេលដែលពួកគេកំពុងតែធ្វើដំណើរនៅពេលដែលពួកគេបានមើលកាយយិតពួកគេក៏បានឃើញជាក់នៅទីនោះហើយឆ្លៀតពីនោះសាសាក៏បានលួចសួរទៅកាន់មីកាសាថាជីគីជីម៉ាបានជួយជីវិតនាងមែនទេនៅពេលដែលបានលឺហើយមីកាសាបែរជាមិនមាត់រីឯជីគីជីម៉ាឯវិញគេបានព្យាយាមសួរទៅកាន់អេរ៉ាន់អំពីហេតុការណ៍ដែលបានកើតឡើងកាលពី2ឆ្នាំមុននៅបរិយាវាប្រហាប្រជាជននៅក្នុងភូមិម៉ូសិនហើយគេបានបញ្ចុះឲ្យអេរ៉ាន់បញ្ឈប់ពិភពលោកនិងបង្កើតមនុស្សជាតិថ្មីមកវិញផងដែរបន្ទាប់ពីបាននិយាយហើយជីគីជីម៉ាក៏បានឲ្យស្រាទៅកាន់គេផឹកនិងបានឲ្យអេរ៉ាន់ទៅតាមគេមករីឯក្រុមរបស់មីកាសានៅពេលដែលពួកគេបានធ្វើដំណើរបន្តទៀតជិនក៏បានបន្តខ្លួនឯងថាគេធ្វើការមិនបានល្អនោះទេសម្រាប់ឪពុករបស់គេមុនពេលគេបានធ្វើជាទីហ៊ានស្ម័គ្រចិត្តរីឯសាសានៅពេលនោះនាងក៏បានផលិតព្រួញធ្វើអំពីក្របបែកដើម្បីឲ្យអាមីមើលផងដែរបន្តិចក្រោយមកពួកគេក៏បានទៅដល់ភូមិម៉ូសិនហើយពួកគេបានឃើញក្របបែកនោះពីចម្ងាយថែមទៀតផងដែលធ្វើពួកគេចាប់ដំណឹកភូមិរបស់គេជាខ្លាំងរីឯឈីគីជីម៉ានៅវិញនៅពេលនោះគេបាននាំអេរ៉ាន់ទៅជួបទីហ៊ានរបស់គេដែលជាទីហ៊ានមានកំភ្លើងនៅក្នុងសម័យសង្គ្រាមហើយសតាជាទីហ៊ានដែលធ្វើស្លាប់ដើម្បីគេចខ្លួនពីជួរទីហ៊ានចូលដៃជាមួយនឹងឈីគីជីម៉ាបន្ទាប់មកឈីគីជីម៉ាក៏បានឲ្យអាវុធទៅកាន់អេរ៉ាន់ដើម្បីត្រៀមខ្លួនចោះចូលជាមួយនឹងគេហើយនៅពេលនោះផងដែរអេរ៉ាន់ក៏បានសម្លឹងមើលទៅភូមិរបស់គេដែលត្រូវបានខ្ទេចខ្ទីអស់ទៅហើយកាលពី2ឆ្នាំមុនរីឯពួកគេនៅវិញនៅពេលដែលពួកគេបានទៅលើក្របនោះដាក់ទៅលើឡានបានសម្រេចហើយនៅពេលនោះមីកាសាចាប់ដាំនឹងអនុសាវរីយ៍ពួកគេទាំង3នាក់កាលពី2ឆ្នាំមុននៅទីនោះនៅពេលនោះនៅពេលដែលបានឃើញបាននោះសាសាក៏បានយកផ្កាទៅឲ្យនាងនិងបានអង្គុយលេងក្បែរមីកាសាពេលនោះមីកាសាចាប់ដាំស្រមៃបន្តទៀតដែលនាងនៅជាមួយនឹងអេរ៉ែនហើយអេរ៉ែនតែងតែមកទីនោះហើយគេបានប្រាប់ទៅកាន់នាងថាគឺគេចង់ទៅខាងក្រៅជញ្ជាំងនោះខ្លាំងណាស់និងចង់ដឹងថាវាមានទឹកសមុទ្រឬយ៉ាងណាបន្ទាប់មកនៅពេលដែលពួកគេបានដឹកក្របនោះចេញពីទីនោះទៅសាសាក៏បានឲ្យអាហារហូបទៅកាន់មីកាសាហើយនៅពេលនោះស្រាប់តែពួកគេបានជួបជាមួយនឹងក្រុមទីហ៊ានរបស់ឈីគីជីម៉ានៅតាមផ្លូវហើយអេរ៉ែននៅទីនោះថែមទៀតផងពេលនោះនៅពេលដែលពួកគេបានឃើញអេរ៉ែនពួកគេចាប់ដាំសប្បាយចិត្តជាខ្លាំងរីឯហាននាងចាប់ដាំសប្បាយចិត្តជាខ្លាំងនៅពេលដែលបានឃើញទីហ៊ានទាំងអស់នោះមានកំភ្លើងយ៉ាងគួរឲ្យស្រឡាញ់ហើយនាងក៏បានស្រែកសួរអំពីកំភ្លើងមួយនោះទៅកាន់ឈីគីជីម៉ាផងដែរនៅពេលដែលបានដឹងអំពីកម្លាំងកំភ្លើងនោះហើយហានចាប់ដាំរំភើបចិត្តជាខ្លាំងបន្ទាប់មកឈីគីជីម៉ាក៏បានឡើងទៅមើលក្របមួយនោះនិងប្រុងយកក្របមួយនោះទៅកំទេចជញ្ជាំងការពារយាក់ដើម្បីយាក់ចូលទៅក្នុងភូមិនៅបង្កើតមនុស្សជាតិថ្មីបន្ទាប់ពីបានលឺហើយអេរ៉ែនបែរជាបដិសេធដោយដំបូងឡើយគេនឹកស្មានថាឈីគីជីម៉ាយកក្របមួយនោះទៅបំផ្ទុះជញ្ជាំងបិទប្រហោងនៃយាក់បានបំផ្លាញការពី2ឆ្នាំមុននោះហើយនៅពេលនោះគេបាននិយាយទៅកាន់ឈីគីជីម៉ាថាមិនអាចសម្លាប់មនុស្សស្លូតត្រង់បាននោះទេនៅពេលដែលបានលឺហើយឈីគីជីម៉ាក៏បានតបទៅវិញថានៅពេលដែលអេរ៉ែនបានក្លាយទៅជាយាក់គេក៏ធ្លាប់សម្លាប់មនុស្សស្លូតត្រង់ផងដែរបន្ទាប់ពីបាននិយាយហើយឈីគីជីម៉ាក៏បានប្រកាសថាយាក់មិនមែនជាសត្រូវរបស់ពួកគេនោះទេប៉ុន្តែរដ្ឋមន្ត្រីគឺជាសត្រូវរបស់ពួកគេនៅពេលដែលបានលឺហើយអេរ៉ែនក៏បានចងចាំពាក្យរបស់មីកាសានិយាយថាពិភពលោកគឺពោពេញទៅដោយភាពខូចខើហើយនៅពេលនោះគេក៏បានស្រមៃហេតុការណ៍ដែលបានកើតឡើងទៅលើគេផងដែរទើបបានជាគេចាប់ដាំខឹងជាខ្លាំងនិងបានប្រឆាំងជាមួយនឹងឈីគីជីម៉ាតែម្ដងប៉ុន្តែនៅពេលនោះអេរ៉ែនមិនអាចយកឈ្នះជាមួយនឹងឈីគីជីម៉ាបាននោះទេហើយត្រូវបានឈីគីជីម៉ាវាយគេជាច្រើនដងងើបលែងរួចបន្ទាប់មកមីកាសាក៏បានទៅហាមឃាត់ឈីគីជីម៉ា
ប៉ុន្តែត្រូវបានឈីគីឈីម៉ាថាមាត់របស់នាងនឹងនិយាយថាគេនឹងនាងគឺជាស្នេហាដំបូងហើយគេក៏បានវាយដំនាងថែមទៀតផងនៅពេលដែលបានឃើញមីកាសាត្រូវបានឈីគីឈីម៉ាវាយដំយ៉ាងដំណំអេរិនក៏បានស្ទុះទៅវាយឈីគីឈីម៉ាបន្តទៀតដោយទោះជាគេមិនអាចយកឈ្នះយ៉ាងណាក៏ដោយរៀនអ្នកផ្សេងទៀតក៏បានសម្រេចចិត្តរកវិធីជួយអេរិនបន្ទាប់មកនៅពេលដែលឈីគីឈីម៉ាប្រុងសម្លាប់អេរិនទៅហើយសាសាក៏បានយកព្រួញបាញ់គម្រាមទៅហើយអាមីក៏បានគម្រាមមកផ្ទុះក្របបែកនៅទីនោះថែមទៀតផងដើម្បីយកអេរិនឡើងទៅលើឡានគេចខ្លួនចេញពីទីនោះប៉ុន្តែនៅពេលនោះឈីគីឈីម៉ាជឿថាគេមិនហ៊ានមកផ្ទុះក្របបែកនោះទេបន្ទាប់មកសានគីក៏បានបាញ់ខ្សែកាបរបស់គេទៅជាប់ជាមួយនឹងប៉មនៅខាងលើហើយបានស្រែកឲ្យគ្រប់គ្នាចាក់ចេញពីទីនោះទៅដើម្បីគេផ្ដួលប៉មកុំឲ្យក្រុមរបស់ឈីគីឈីម៉ាដេញតាមពួកគេពេលនោះនៅពេលដែលទីហ៊ានរបស់ឈីគីឈីម៉ាបានបាញ់សម្លាប់សានគីហើយនៅពេលដែលប៉មនោះបានធ្លាក់មកខាងក្រោមពួកគេក៏បានបាក់ឡានចាក់ចេញពីទីនោះបានសម្រេចប៉ុន្តែគួរសោកស្ដាយគឺពួកគេបានបាត់បង់សានគីទៅហើយបន្ទាប់មកនៅពេលដែលពួកគេបានកេចខ្លួនចេញពីទីនោះបន្តិចក្រោយមកស្រាប់តែឈីគីឈីម៉ាក៏បានតាមពួកគេដល់ទីនោះបន្ទាប់មកឈីគីឈីម៉ាក៏បានយកដាវចាក់ទ្រូងរបស់គេដើម្បីគេខ្លាចទៅជាយក្សដ៏ធំសម្បើមសម្រាប់ពួកគេនិងយកក្របបែកមួយនោះរីអៃឡានរបស់ពួកគេក៏បានបើកកេចខ្លួនចេញពីទីនោះតែម្ដងបន្ទាប់មកនៅពេលឡានរបស់ពួកគេបានទៅក្បែរជញ្ជាំងនោះហើយអេរិនប្រុងចាក់ទ្រូងរបស់គេដើម្បីខ្លាចទៅជាយក្សទៅប្រយុទ្ធជាមួយនឹងឈីគីឈីម៉ាប៉ុន្តែនៅពេលនោះជិនបានហាមឃាត់និងប្រាប់ថាទៅប្រយុទ្ធជាមួយនឹងគ្នាតែម្ដងរីឯមីកាសាក៏បានយកកន្សែងដែលអេរ៉ែនបានឲ្យនាងកាលពីមុននោះមកពាក់ដើម្បីត្រៀមប្រយុទ្ធជាមួយនឹងឈីគីឈីម៉ាស្របពេលនោះផងដែរយក្សក៏ពោតទៅចូលតាមប្រហោងធ្លាយនោះរីឯឈីគីឈីម៉ានៅពេលដែលបានឃើញយក្សទាំងអស់នោះហើយគេក៏បានទៅសម្លាប់យក្សនោះគ្មានសល់ទុននេះជាបន្ទាប់មកនៅពេលដែលពួកគេបាននាំគ្នាទៅសម្លាប់ឈីគីឈីម៉ាសាសាក៏បានបាញ់ព្រួញត្រូវផ្នែករបស់ឈីគីឈីម៉ារីឯមីកាសាវាទៅស្លាប់ទៅហើយបន្ទាប់មកនៅពេលដែលជីនប្រុងតែចាក់កញ្ចឹងករបស់ឈីគីឈីម៉ានៅពេលនោះនៅពេលដែលឈីគីឈីម៉ាប្រុងសម្លាប់គេសំណាងល្អអេរ៉ែនក៏បានទៅជួយតន់ពេលវេលាបន្ទាប់មកនៅពេលដែលអេរ៉ែនបានធ្លាក់ទៅខាងក្រោមនៅពេលនោះគេក៏បានខ្លាយទៅជាយក្សម្នាក់ទៀតនិងទៅប្រយុទ្ធជាមួយនឹងឈីគីឈីម៉ាចាននែនបន្ទាប់មកនៅពេលដែលពួកគេប្រយុទ្ធគ្នាដំបងឡើយអេរ៉ែនមិនអាចយកឈ្នះគេបាននោះទេប៉ុន្តែបន្តិចក្រោយមកនៅពេលដែលគេបានដួលទៅក្បែរស្លាប់យន្តហោះអេរ៉ែនក៏បានយកស្លាប់យន្តហោះនោះទៅកាប់ឈីគីឈីម៉ាហើយគេក៏បានប្រើក្បាច់របស់គេដែលធ្លាប់វាទៅកាន់ជីនកាលពីមុនផងដែរទីបំផុតគេក៏អាចយកឈ្នះឈីគីឈីម៉ាបន្ទាប់មកនៅពេលដែលពួកគេបានយកឈ្នះហើយអេរ៉ែនក៏បានទៅយកក្របបែកនោះដាក់ចូលទៅតាមប្រហោងជញ្ជាំងនៅខាងលើដើម្បីបំផ្ទុះឲ្យជញ្ជាំងនោះបាក់មកខាងក្រោមហើយសង្កត់ប្រហោងនៅខាងក្រោមកុំឲ្យយក្សចូលទៅក្នុងភូមិរបស់ពួកគេបន្តទៀតហើយស្របពេលនោះផងដែរពួកគេបាននាំគ្នាហោះទៅតាមពីក្រោយអេរ៉ែនបន្តិចក្រោយមកនៅពេលដែលអេរ៉ែនបានព្យាយាមឡើងទៅខាងលើបានសម្រេចហើយស្រាប់តែគេចាប់ដាក់អស់កម្លាំងជាខ្លាំងនិងប្រុងខ្លាយទៅជាមនុស្សវិញរីឯក្របបែកមួយនោះចិត្តធ្លាក់ទៅខាងក្រោមថែមទៀតផងពេលនោះនៅពេលដែលអេរ៉ែនបានធ្លាក់ទៅខាងក្រោមសំណាងល្អគេក៏បានតោងជាប់នៅពេលដែលបានឃើញបែបនោះហើយមីកាសាក៏បានសម្រេចចិត្តតោងទៅលើកញ្ចឹងករបស់អេរ៉ែនតែម្ដងហើយបានយកដាវចាក់កញ្ចឹងករបស់អេរ៉ែននៅខាងក្នុងដើម្បីស្រែកហៅអេរ៉ែនស្របពេលនោះហានណែវិញនាងមិនទាន់ស្លាប់នោះទេគឺនាងបានងើបចេញពីគំនរថ្មនិងបានយកកំភ្លើងជាច្រើននៅទីនោះយ៉ាងសប្បាយរីករាយដោយសារតែនាងគឺចូលចិត្តកំភ្លើងទាំងអស់នោះខ្លាំងណាស់បន្ទាប់មកនៅពេលដែលនាងបានទៅរកគ្រប់គ្នាស្រាប់តែនៅពេលនោះមានបរិសម្ភារបានតាមពីក្រោយនាងរីឯមីកាសាណែវិញនៅពេលនាងបានយកដាវចាក់កញ្ចឹងករបស់អេរ៉ែនបានសម្រេចហើយនាងព្យាយាមស្រែកហៅអេរ៉ែននៅខាងក្នុងឲ្យងើបឡើងហើយបានរំលឹករឿងអតីតកាលដែលពួកគេធ្លាប់ធ្វើកន្លងតាមទៀតផងទើបបន្តិចក្រោយមកអេរ៉ែនក៏បានដឹងខ្លួនឡើងវិញពិតមែននិងបានយកក្របបែកនោះដាក់ចូលទៅក្នុងប្រហោងបានសម្រេចបន្តិចក្រោយមកអេរ៉ែនក៏បានក្លាយទៅជាមនុស្សវិញរីឯអាមីក៏បានយកឧបករណ៍ដែលគេបានកែច្នៃនោះទៅកំណត់ម៉ោងដើម្បីក្របបែកមួយនោះផ្ទុះបន្ទាប់មកនៅពេលដែលពួកគេប្រុងទៅខាងក្រោមវិញស្រាប់តែលោកឃូបានៅរស់រានមានជីវិតនិងបានមកដល់ទីនោះហើយបានយកកំភ្លើងបាញ់ជើងរបស់អាមីឲ្យរងរបួសប៉ុន្តែនៅពេលនោះសាសាក៏បានយកព្រួញរបស់នាងបាញ់សម្លាប់លោកឃូបាម្ដងហើយម្ដងទៀតលោកនៅពេលដែលលោកឃូបាបានធ្លាក់ទៅខាងក្រោមលោកក៏បានក្លាយទៅជាយក្សម្នាក់ទៀតមានឈ្មោះថាខូឡូសលដែលជាយក្សធ្លាប់បំផ្លាញជញ្ជាំងរបស់ពួកគេកាលពី2ឆ្នាំមុននោះនៅពេលដែលបានឃើញបែបនោះហើយអេរ៉ែនជីននិងមីកាសាក៏បានហោះទៅសម្លាប់លោកឃូបាតែម្ដងប៉ុន្តែនៅពេលនោះពួកគេទើបតែដឹងថាខ្លួនប្រាណរបស់លោកឃូបាគឺមានកម្ដៅក្តៅខ្លាំងណាស់រីឯសាសាក៏បានយកអាមីចុះទៅខាងក្រោមវិញបន្ទាប់ពីគេរងរបួស
បន្តមកនៅពេលដែលជីនបានហោះប្រុងទៅសម្លាប់លោកឃូបាបន្តទៀតស្រាប់តែលោកឃូបាក៏បានសម្លាប់គេតែម្ដងដែលធ្វើឲ្យអេរ៉ែនចាប់ដាំខឹងជាខ្លាំងនិងបានហោះទៅរកលោកឃូបាដើម្បីសងសឹកប៉ុន្តែនៅពេលនោះសំណាងល្អហានក៏បានមកដល់និងបានយកកំភ្លើងរបស់នាងបាញ់ទៅកាន់លោកឃូបាបន្តមកអេរ៉ែនក៏បានឡើងទៅលើកញ្ចឹងករបស់លោកឃូបាវិញម្ដងអំឡុងពេលដែលលោកឃូបាកំពុងតែរងរបួសហើយស្របពេលនៅផងដែរក្របបែករបស់ពួកគេគឺចិត្តផ្ទុះទៅហើយលោកនៅប៉ារ៉ាមីកេសាបានឡើងទៅលើខ្នងរបស់លោកឃូបាម្នាក់ទៀតស្រាប់តែក្របបែកមួយនោះបែរជាមិនផ្ទុះសោះដោយសារតែម៉ោងកំណត់របស់អាមីគឺបានខូចទៅហើយបន្តមកមីកេសាក៏បានសម្រេចចិត្តលោតទៅខាងក្រោមដើម្បីទៅមើលក្របបែកនោះតែម្ដងហើយស្របពេលនោះហានប្រុងបាញ់ក្របទៅត្រូវក្របបែកមួយនោះប៉ុន្តែនៅពេលនោះនាងមិនអាចបាញ់នោះទេដោយសារតែបានឃើញមីកេសានៅទីនោះភ្លាមនោះស្រាប់តែឈីគីឈីម៉ានៅរស់រានមានជីវិតនិងបានឡើងទៅរកមីកេសាថែមទៀតផងនៅពេលនោះគេចាប់ដាំប្រើជីវិតចុងក្រោយរបស់គេដើម្បីយកក្របបែកនោះទៅសម្លាប់លោកឃូបាលវិញតែម្ដងរីអេរ៉ែនព្យាយាមឡើងទៅលើកញ្ចឹងករបស់លោកឃូបាលប៉ុន្តែនៅពេលនោះលោកឃូបាលបានដឹងខ្លួននិងបានចាប់គេចាញ់ពីកញ្ចឹងកបន្ទាប់មកនៅពេលលោកឃូបាលប្រុងសម្លាប់អេរ៉ែនទៅហើយប៉ុន្តែសំណាងល្អឈីគីឈីម៉ាក៏បានយកក្របបែកនោះឡើងមកខាងលើបំផ្ទុះលោកឃូបាលតែម្ដងបន្ទាប់មកនៅពេលក្របបែកនោះចាប់ដាំផ្ទុះថ្មបានបាក់មកខាងក្រោមរីអាមីកាសាក៏បានលោតទៅយកអេរ៉ែនគេចខ្លួនចេញពីទីនោះបន្ទាប់មកប្រហោងជញ្ជាំងមួយនោះត្រូវបានបិទបានសម្រេចបន្ទាប់មកនៅពេលដែលពួកគេបានទទួលបានជោគជ័យហើយពួកគេចាប់ដើមសប្បាយចិត្តជាខ្លាំងរីអាហានក៏បានយកកំភ្លើងធំរបស់នាងមកអោបទាំងតែពួកគេគឺមានគូរៀងរៀងខ្លួនខុសអីតែនាងគឺស្រឡាញ់កំភ្លើងទៅវិញここからだ。Let me tell you the story.A real German premium beer. ពិសារដោយការទទួលខុសត្រូវអូខេអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការទស្សនាការសម្ដែងរឿង Attack on Titan វគ្គ1និងវគ្គ2ជាពិសេសគឺវគ្គ2មួយនឹងផងដែរគឺអេមីនអរគុណខ្លាំងមែនទែនសម្រាប់ប្រិយមិត្តដែលបានរងចាំទស្សនាវគ្គ2មួយនឹងហើយវគ្គ2មួយនឹងគឺមិនទទួលបានជោគជ័យដោយវគ្គ1ទេបើតាមចាំវគ្គ1គឺបានថវិកាក្នុងការលក់សម្បត្តិនឹងគឺបាន45លានដុល្លារប៉ុន្តែថវិកាក្នុងការលក់សម្បត្តិវគ្គ2មួយនេះគឺបាន15លានដុល្លារទេដោយសារតែយើងដឹងហើយថាវគ្គ2មួយនឹងគឺមិនមានអីគួរចាប់អារម្មណ៍ច្រើនដូចជាវគ្គ1ទេវគ្គ1គឺមានយក្សមានអីការវាយលុករបស់យក្សជាដើមចឹងទៅហើយការសម្លាប់របស់យក្សហ្នឹងគឺគួរខ្លាចជាងវគ្គ1ខ្លាំងអេដមីនសុបជាមួយទៀតផងដែរសម្រាប់ប្រិមត្តដែលគ្រប់តរអានីមេរបស់ជប៉ុនគឺបើសិនជាអេដមីនហៅឈ្មោះខុសពីអានីមេសុមេតាខាន់តែអភ័យទោសផងគឺដោយសារតែអេដមីនមើលរឿងជប៉ុនមួយហ្នឹងគឺសរសេរអក្សរជាអង់គ្លេសបកប្រែជាភាសាអង់គ្លេសទេអញ្ចឹងអេដមីនហៅតាមអង់គ្លេសទេណាប្រិមត្តទាំងគ្នាអូខេអញ្ចឹងអេដមីននឹងរៀបរាប់អំពីតួអង្គប្រុសឯកនៅក្នុងរឿងមួយហ្នឹងដែលជាតួឯកមានឈ្មោះថាអេរ៉ែនគឺបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយអេដមីនគឺគួរសោកស្ដាយខ្លាំងមែនទែនអេដមីនទើបតែដឹងពេលថ្មីថ្មីហ្នឹងទេបន្ទាប់ពីប្រិមត្តរបស់អេដមីនហ្នឹងគាត់ខមមិនប្រាប់ថារឿងមួយហ្នឹងគឺគេឈប់ផលិតដោយសារតែតួឯកប្រុសហ្នឹងគឺបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយនៅក្នុងឆ្នាំ2020គឺគាត់បានស្លាប់នៅក្នុងអាយុ30ឆ្នាំកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2020គឺគេបានរកឃើញសាកសពរបស់គាត់នៅក្នុងអាផាតមិនរបស់គាត់បន្ទាប់ពីគាត់នឹងបានចងកសម្រាប់ខ្លួននៅក្នុងអាផាតមិនរបស់គាត់ហើយមូលហេតុដែលគេបានរកឃើញសាកសពរបស់គាត់នៅក្នុងបន្ទប់អាផាតមិនរបស់គាត់នឹងគឺដោយសារតែក្នុងថ្ងៃហ្នឹងមិត្តភ័ក្តិនៅក្នុងក្រុមហ៊ុនរបស់គាត់អ្នករួមការងារជាមួយគាត់នឹងមិនបានឃើញគាត់នឹងទៅធ្វើការងារទេអញ្ចឹងគេចាប់ដាំឆ្ងល់ហើយនៅពេលដែលគេបានទៅមើលអាផាតមិនរបស់គាត់ទៅក៏បានឃើញគាត់នឹងចងកសម្រាប់ខ្លួនបាត់ទៅហើយគឺគាត់បានស្លាប់នៅពេលដែលគេបានយកគាត់នឹងទៅមន្ទីរពេទ្យម៉ោង 2:10 នាទីថ្ងៃត្រង់មូលហេតុដែលសាតកតចងកសម្រាប់ខ្លួននឹងគឺដោយសារតកាអាចមិនដឹងជំងឺអីព្រមតគ្នាដែលសារតែអេដមីនអត់សូវចេះអង់គ្លេសគេនិយាយថាគាត់មានជំងឺនឹងដូចជា4-5ឆ្នាំហើយយូរហើយហើយគាត់នឹងគឺជាមនុស្សបែបប្រភេទចេះអេដមីនអេដមីនយល់អារម្មណ៍មួយនឹងគាត់ជាមនុស្សដែលប្រភេទដែលគេហៅថា perfect ចេះដូចថាធ្វើអីមួយធ្វើឲ្យល្អអស្ចារ្យដល់ពេលដែលគាត់ធ្វើអត់ល្អអញ្ចឹងគាត់ដាក់កំហិតខ្លួនឯងអេដមីនបានឆែកមើលព័ត៌មានគឺគេនិយាយអញ្ចឹងប្រិយមិត្តអរគ្នាហើយអេដមីនជឿអញ្ចឹងមែនដោយសារតែអេដមីននឹងមានអារម្មណ៍អញ្ចឹងតិចតួចដែរឲ្យតែអេដមីនគូគំនូរប្រិយមិត្តអរគ្នាអេដមីនគូអត់ដែរសូវពេញចិត្តគំនូររបស់ខ្លួនឯងទេនិយាយរួមទៅថែមកចេះចប់ថែមរហូតដល់រូបគំនូរនឹងខូចអេដមីនឧទាហរណ៍មួយទៀតអេដមីនកាត់វីដេអូការសម្ដែងរឿងនៅក្នុង YouTube អញ្ចឹងប្រិយមិត្តបានឃើញស្រាប់ហើយគឺអេដមីនកាត់វីដេអូនៅក្នុង Channel របស់អេដមីននឹងកាត់ស្ទើរតែថា
ដាក់វីដេអូសតតែប្រិមត្តគ្នាទោះជាជាប់ copyright យ៉ាងណាក៏ដោយអេមិនព្យាយាមកាត់តតដាច់ដាច់តតបានរឿងខ្លះអេមិនកាត់ឡើង3ថ្ងៃបានដាច់ copyright ដើម្បីឲ្យប្រិមត្តគ្នានឹងទស្សនាវីដេអូរបស់អេមិនទៅវាបានល្អមើលហើយទស្សនាទៅវាស្រួលមើលជាជាងដាក់វីដេអូស្កប់យឺតយឺតណាអញ្ចឹងអេមិនយកអារម្មណ៍មួយហ្នឹងគាត់គឺជាមនុស្សដែលចូលចិត្តធ្វើឲ្យដាច់ perfect ណាហើយចំណុចមួយទៀតហ្នឹងអេមិនដឹងច្បាស់ហេប៉ុន្តែគឺគេនិយាយនៅក្នុងព័ត៌មានហ្នឹងគឺគេនិយាយថាគាត់នឹងត្រូវបានគេវាយប្រហារនៅក្នុងប្រព័ន្ធអ៊ីនធឺណិតនៅពេលដែលគាត់នឹងបានចូលរួមនៅក្នុងកម្មវិធីមួយគឺនៅពេលហ្នឹងគាត់ទទួលបានផលវិជ្ជមានច្រើនខ្លាំងមែនទែនដល់ពេលអញ្ចឹងទៅគាត់ដាក់កំហិតទៅលើខ្លួនឯងប្រែបន្តគ្នាហើយចំណុចមួយទៀតអេមិនបានរកឃើញនៅក្នុងប្រព័ន្ធអ៊ីនធឺណិតផងដែរកាលពីខែមីនាឆ្នាំ2020ហ្នឹងគឺគាត់នឹងត្រូវបានឆ្លងជំងឺ Covid នៅពេលដែលគាត់ឆ្លងជំងឺ Covid អញ្ចឹងទៅគាត់បានទៅសម្ដែងរឿងរបស់គាត់ទេអញ្ចឹងហើយគាត់ដាក់សម្ពាធទៅលើខ្លួនឯងខ្លាំងមែនទែនប្រែបន្តគ្នាកូវីដអញ្ចឹងទៅគាត់ទៅជាបន្តខ្លួនឯងថាគាត់នឹងមិនបានទៅសម្ដែងរឿងអីអីអញ្ចឹងទៅណាអាហ្នឹងអេមិនបានឆែកនៅក្នុងអ៊ីនធឺណិតគឺគេនិយាយអញ្ចឹងដែរអេមិនសូមបញ្ជាក់មួយទៀតផងដែរថាប៉ូលីសបានរកឃើញសម្បត្តិអត្តឃាតរបស់គាត់ហ្នឹងប៉ុន្តែសម្បត្តិរបស់គាត់ហ្នឹងគឺមិនបានសរសេរអំពីថ្ងៃខែបញ្ជាក់ថាគាត់ហ្នឹងសរសេរថ្ងៃណាថ្ងៃណាទេគឺអេមិនប៉ាត់ជាសោកស្ដាយខ្លាំងមែនទែនដែលគាត់ជាតារាសម្ដែងហើយក៏ជាតារាចម្រៀងផងដែរដែលមានទេពកោសល្យខ្លាំងមែនទែនប្រិយមិត្តអរគុណបានមើលក្នុងរឿងមួយនឹងហើយគាត់សម្ដែងល្អខ្លាំងមែនទែនរីឯសម្រាប់របស់គាត់គឺស្អាតខ្លាំងមែនទែនអូខេអញ្ចឹងអរគុណប្រិយមិត្តម្ដងទៀតដែលចំណាយពេលដើម្បីតាមដានក្នុងការទស្សនាការសម្ដែងរឿងមួយនេះជួបគ្នាវីដេអូលើកក្រោយទៀតសូមអរគុណសូមជម្រាបលា